សំណួរនេះឧទាហរណ៍ណាបើសិនជាឥឡូវយើងមានសង្សារអត់មានសង្សារនៅចាមានសង្សារនៅយើងធ្លាប់ក្បត់សង្សារអត់ Didn't even get to cross. អរគុណសម្រាប់ការចូលរួមរបស់ដៃវិទូអូខេអញ្ចឹងតាក់ទងមួយ challenge នេះគឺអ្នកទី1អញ្ចឹងមាន5នាក់តាក់ទងមួយ challenge ហ្នឹងហើយនឹងទទួលបាននៅណោយទូចមួយនេះបរោះអញ្ចឹងឥឡូវខ្ញុំសុំសួរគាត់សិនតាក់ទងមួយការ set challenge ហ្នឹងតាក់ទងមួយសំណួរ18បូកតើប្រូហ៊ានឆ្លើយការពិតអត់នៅក្នុងសំណួរនេះហ៊ានឆ្លើយហ៎ឆ្លើយអូខេអូខេអញ្ចឹងសំណួរសួរថាតើប្រូធ្លាប់មើលរឿងថតអត់ធ្លាប់ไอ้สวยไหมเฮ้ยไม่ใช่เหรอว่าไล่ทองให้ในเป้แต่เมื่อพอดเมื่อไอ้รอบแฟบอ่ะรอบวัดใจสวยไหมไอ้พ่อเชื่อเนี่ยสวยโอเคอะไรกอดฉลาดปัดจังยืนกูแต่เอาไอ้หนุ่มกอดตื่นให้กอดคลาฮานแม่โอเคจังจูนเลยย่าซาดัสนี่คือเชื่อรางวัลเช่นอยู่ข้างไอ้สู้จังยืนแต่สไปดอกพูดแน่ติดจังสำนัวสัวท้าตาหมาตัดมือพรประมาณไงหวังไงผมฮะเมื่อหวังไงให้เราไปแต่มือพร้อมเมียนแฟบอ่ะ They ask you how you are, you just have to say that you're fine, and you're not really fine, but you just can't get it. เฮ้ยต้องมันมาแฟบป่ะโอเคจังคือกดชื่อเดียวมาบอลโอเคจังแต่ต้องมีสำนวนตั้งแต่เราไว้เฮียนชลอยในการเปิดเฮียนบรอโอเคจังแล้วเราไว้มีต้องสร้างมีไงบรอมีไงโอเคจังสำนวนส่วนท่าจังเราแล้วมีต้องสร้างตาทบโชคเราโอเคเอาใส่มาดมกาบรอได้โอเคให้นับไปเดี๋ยวโชว์เมียนเอาเลยเอาอะไรเย่สุดท้ายคือคอทบโยสไรให้มาเอาจังโอเคสังสารเคยกลุ่มข้างกับว่าได้คือจิการสบายเอามีปอดไอเต้นะโอเคขอบคุณโอเคแล้วสำนวนยื่นซัวไปเนี่ยไอ้เสิร์ฟพอจังแล้วยื่นแต่สไปโร่ใส่มาดองสำนวนนี่อุติหอนะបើសិនជាឥឡូវយើងមានសង្សារអត់ខ្ញុំមែនអត់មានទេមានអូខេឥឡូវបើសិនជឿអត់បងប្អូនជឿអត់ឥឡូវជឿឥឡូវសំខាន់ទេឥឡូវឧទាហរណ៍ថាឥឡូវយើងមានសង្សារចាអញ្ចឹងមានបរិបម្នាក់ទៀតល្អជាងសង្សារយើងតើយើងហ៊ានស្បត់សង្សារយើងទៅយកគេអត់អត់ទេហេតុអ្វីនិយាយទៅតែខ្ញុំមនុស្សខ្ញុំតែឆ្លាញ់តែគេហើយគឺឆ្លាញ់តែម្នាក់ហ្នឹងឯងដូចហ្គេមអញ្ចឹងព្រោះថ្ងៃខ្ញុំលេងហ្គេមច្រើនមែនតែខ្ញុំឆ្លាញ់តែហ្គេមហ្នឹងឯងគឺខ្ញុំលេងតែមួយហ្នឹងជាប់ច្រើនជាងគេយ៉ាអូខេចឹងគឺយើងរកឃើញរីស្មោះហើយបាទអញ្ចឹងបរិបណាដែលមិនបាទមិនតមានសង្សារនិយាយឲ្យច្បាស់តមានសង្សារមកតាក់តងគេអត់មានរឿងមានសង្សារតាក់តងគេណាបាទគឺមកព្រោះអត់មានសង្សារមែនអូខេអរគុណសម្រាប់ការចូលរួមនេះគឺជាអ្នកចុងក្រោយហើយក៏យើងរកឃើញខាងទៀតយើងដែរបាទតាក់តងមួយហ្គេមនេះគឺចេញពីអេស៊ូហើយយើងមានសំណួរចាក់ដោតអូខេអញ្ចឹងហ៊ាន challenge អត់តែនិយាយការពិតតែនិយាយពីអីសួរសិនសំណួរសំណួរហ្នឹងគឺចាក់ដោតហើយអត់ប្រាប់ទេគាត់ចង់ដឹងថា challenge ហ៊ានអត់ហ៊ានអូខេមានសង្សារទៅចាមានសង្សារទៅមានហើយអូខេអញ្ចឹងអានេះគឺជាឧទាហរណ៍ណាអូខេឧទាហរណ៍ហ្នឹងហ៎ឧទាហរណ៍តែយើងឆ្លើយចេញពីចិត្តអូខេការប៉ັດណាចាយើងធ្លាប់
ក្បត់សង្សារអត់ ធ្លាប់ What the fuck មិនចាំមើលមកគ្នា អូខេបាត់បាន ហើយចាំបានគេហ្គេមបានគេ គឺបាននៅខ្នើយរ៉ក់មួយ អូមកចាលេងមកសំណួរទៀតអត់ អីហ่าបាញ់ទេអើយអរគុណអ្នកការចូលរួមហេអញ្ចឹង event ហ្នឹងគឺបានបញ្ចប់ហើយហើយអញ្ចឹងយើងត្រូវទៅផ្ទះវិញអញ្ចឹងតោះយើងជិះម៉ូតូទៅវិញអត់ហោះអូខេនៅក្នុងវីដេអូនេះមានការឧបត្ថម្ភពីខាង ASUS អញ្ចឹងតាក់ទងជាមួយលក្ខខណ្ឌដែលយើងអាចទទួលបាននៅលើសលេងបាទគឺខ្នើយ ROG នេះអូខេទុនមែនតើអញ្ចឹងយើងនឹង give away ចំនួន5រង្វាន់សម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងលក្ខខណ្ឌគឺងាយស្រួលមែនតើ share នៅវីដេអូនេះចូលទៅ subscribe នៅក្នុង channel VTech Gaming Center TV អញ្ចឹងខ្ញុំនឹងដាក់ link នៅខាងក្រោមហើយកុំភ្លេចចុចសញ្ញាកណ្ដឹងផងបន្ទាប់មកអ្នកទាំងអស់គ្នា screenshot នៅពេលដែលអ្នកទាំងអស់គ្នា subscribe នៅក្នុង YouTube channel ហើយយកមក comment នៅក្នុងវីដេអូនេះដោយយើងដាក់ hashtag ROG នោះអ្នកទាំងអស់គ្នានឹងមានឱកាសឈ្នះនៅខ្នើយនេះចំនួន5នាក់អូខេអញ្ចឹងការចាប់យើងនឹងចាប់នៅក្នុងសប្តាហ៍ក្រោយបន្ទាប់ពីយើងបានផុសវីដេអូនេះអរគុណគ្នាយើងសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹង game ឬក៏ challenge សប្បាយៗឈប់នេះមិនមែនជាកណ្ដឹងឆ្កែទេណាសូមកុំច្រឡំអញ្ចឹងតកតងជាមួយខ្នើយមួយនេះគឺវាមានអត្ថប្រយោជន៍មែនទែនមានន័យថាវាអាចបំលែងខ្លួនឲ្យคล้ายទៅជាខ្នើយទ្របកបែបនេះអញ្ចឹងរបៀបនៃការបំលែងខ្លួនគឺយើងគ្រាន់តែរូតវាមានរូតហើយទាញវាចេញមកយ៉ានេះហើយបន្ទាប់មកយើងញុកវាចូលទៅបាទវាសាំញ៉ាំបន្តិចតែនេះគឺជាអត្ថប្រយោជន៍របស់វាអញ្ចឹងញុកវាចូលអស់ទៅបានទេទៅបានហើយញុកប៉ុណ្ណឹងបានហើយអញ្ចឹងញុកទៅវានឹងចេញរូបរាងបែបនេះអរគុណម្ដងទៀតជួបគ្នានៅវីដេអូក្រោយទៀត